ទូរទស្សនិកជនជាទីគោរពផ្ដើមព័ត៌មានជាដំបូងនេះដែរខេត្តបាត់ដំបងនៃព្រះរាជាណាចក្រកម្ពុជានិងខេត្តស្រះកែវនៃព្រះរាជាណាចក្រថៃបានចុះហត្ថលេខាលើកំណត់ហេតុកិច្ចប្រជុំក្នុងការពង្រឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងខេត្តទាំងពីរខេត្តបាត់ដំបងនិងខេត្តស្រះកែវប្រទេសថៃបានចុះហត្ថលេខាលើកំណត់ហេតុនៃកិច្ចប្រជុំពង្រឹងនូវចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដើម្បីការអភិវឌ្ឍរវាងខេត្តទាំងពីរសម្រាប់ផលប្រយោជន៍ទៅវិញទៅមកក្នុងកិច្ចប្រជុំនេះភាគីទាំងពីរក៏បានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការលើកកម្ពស់និងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗមួយចំនួនដូចជាវិស័យទេសចរសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាដើមតាមរយៈនៃកិច្ចប្រជុំរវាងខេត្តបាត់ដំបងកម្ពុជានិងខេត្តស្រះកែវប្រទេសថៃភាគីទាំងពីរបានសម្រេចចេញជាលទ្ធផលដែលបានចុះហត្ថលេខាលើពិធីសាររួមទៅលើខ្លឹមសារសំខាន់ៗចំនួន7ចំណុចទី1ជំរុញឲ្យមានការរៀបចំប្រជុំរវាងមន្ត្រីរដ្ឋបាលនិងមន្ត្រីកងកម្លាំងដែលបំពេញការងារតាមបរិវេណព្រំដែនប្រទេសទាំងពីរក្នុងគោលបំណងពង្រឹងចំណងមិត្តភាពតាមរយៈការប្រជុំនិងដំណើរការដោះស្រាយបញ្ហារួមគ្នាការពីកុំឲ្យកើតមាននៅកំហុសឆ្គងផ្សេងៗ2ការសហការត្រួតពិនិត្យការធ្វើដំណើរឆ្លងដែនដើម្បីទប់ស្កាត់ការលួចឆ្លងដែនខុសច្បាប់របស់ប្រទេសទាំងពីរដោយមន្ត្រីសមត្ថកិច្ចទាំងពីរប្រទេសត្រូវតែឈរលើមូលដ្ឋាននៃការយល់ឃើញដូចគ្នាដោយប្រកាន់ខ្ជាប់លើគោលការណ៍មនុស្សធម៌តាមច្បាប់សកលរបស់ប្រទេសទាំងពីរ3កំណត់យកច្រកទ្វារព្រំដែនអន្តរជាតិបានខៅដិនច្រកទ្វារព្រំដែនអន្តរជាតិភ្នំដីគីឡូលេខ13សម្រាប់ទទួលបញ្ជូនពលករកម្ពុជាដែលមានគោលបំណងធ្វើដំណើរត្រឡប់ទៅប្រទេសកម្ពុជាវិញ4អនុញ្ញាតឲ្យយានជំនិះដែលជារថយន្តគ្រប់ប្រភេទរបស់ប្រទេសទាំងពីរដែលមានឯកសារគ្រប់គ្រាន់អាចធ្វើដំណើរឆ្លងដែនចូលឬចេញពីប្រទេសរបស់ភាគីណាមួយក្រោមលក្ខខណ្ឌដូចគ្នាជាមួយនឹងការកាន់ប័ណ្ណឆ្លងដែន Border Pass ចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2022 5ដើម្បីជាប្រយោជន៍ក្នុងការទំនាក់ទំនងលក់ដូរនៅតំបន់ព្រំដែនបដិសិទ្ធឲ្យសមាជិកកម្ពុជាចេញសម្បត្តិឆ្លងដែនបណ្ដោះអាសន្នដល់ពលរដ្ឋកម្ពុជាកាន់ប្រើប្រាស់ហើយយកទៅបង្ហាញដល់នគរបាលអន្តោប្រវេសន៍ថៃនិងអនុញ្ញាតឲ្យធ្វើដំណើរដល់ផ្សារខៅដិនផ្សារស៊ីផេនស្រុកខ្លងហាត់និងតម្រូវឲ្យត្រឡប់មកវិញនៅវេលាម៉ោង 18:00 នាទីហាមស្នាក់នៅដោយអនុវត្តចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2022តទៅ6ការជួយក្នុងការបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយសាធារណៈនៅតំបន់ព្រំដែនដោយមានការគាំទ្រឧបត្ថម្ភផ្នែកបុគ្គលិកសម្ភារៈបរិក្ខារនិងឧបករណ៍ចាំបាច់ព្រមទាំងមានការបណ្តុះបណ្តាលនិងការផ្លាស់ប្តូរទិន្នន័យព័ត៌មានរវាងមន្ត្រីពាក់ព័ន្ធ7អនុញ្ញាតឲ្យយានយន្តប្រភេទរថយន្តសង្គ្រោះបន្ទាន់ឬរថយន្តសម្រាប់ដឹកបញ្ជូនអ្នកជំងឺបន្តរបស់ប្រទេសទាំងពីរដែលត្រូវបានអនុញ្ញាតនិងមានការទំនាក់ទំនងសម្របសម្រួលពីមជ្ឈមណ្ឌលអន្តរជាតិទទួលបន្ទុកបញ្ជូនអ្នកជំងឺរវាងប្រទេសគឺមជ្ឈមណ្ឌលបញ្ជូនអ្នកជំងឺបន្តអារ៉ាញ់ប្រទេសមជ្ឈមណ្ឌលបញ្ជូនអ្នកជំងឺបន្តប៉ោយប៉ែតអាចធ្វើដំណើរឆ្លងកាត់ព្រំដែនចូលឬចេញពីទឹកដីនៃភាគីក្រោមលក្ខខណ្ឌដូចគ្នាជាមួយនឹងការកាន់លិខិតឆ្លងដែនឬប័ណ្ណឆ្លងដែន Border Pass លើកលែងករណីចាំបាច់បន្ទាន់តម្រូវឲ្យទំនាក់ទំនងមជ្ឈមណ្ឌលអន្តរជាតិទទួលបន្ទុកបញ្ជូនអ្នកជំងឺរវាងប្រទេសធ្វើលិខិតបញ្ជាក់ឲ្យដល់អ្នកជំងឺជាមុននិងផ្ញើបញ្ជូនឯកសារភស្តុតាងនៅពេលក្រោយការចុះហត្ថលេខាលើកំណត់ហេតុកិច្ចប្រជុំពិភាក្សានេះធ្វើឡើងជាភាសាខ្មែរ2ច្បាប់ភាសាថៃ2ច្បាប់និងភាសាអង់គ្លេស2ច្បាប់ប្រើប្រាស់ជាសារភស្តុតាងបានដោយស្មើភាពគ្នាកំណត់ហេតុនៃកិច្ចប្រជុំពិភាក្សាភាគីខេត្តបាត់ដំបងចុះហត្ថលេខាដោយអាយដាមសុកលូអភិបាលខេត្ត
និងភាគីខេត្តស្រះកែវចុះហត្ថលេខាដោយអែដាមបរិញ្ញាផូធិសັດអភិបាលខេត្តព័ត៌មានដែលយើងទទួលបានជាបន្តគឺក្រុមការងារពិសេសថ្នាក់ខេត្តរបស់ខេត្តឧត្តរមានជ័យប្រជុំកិច្ចពិភាក្សាពីការលុបបំបាត់ជំងឺគ្រុនចាញ់ប្រចាំត្រីមាសទី3នៃឆ្នាំ2022មន្ទីរសុខាភិបាលខេត្តឧត្តរមានជ័យរៀបចំកិច្ចប្រជុំការងារពិសេសថ្នាក់ខេត្តសម្រាប់លុបបំបាត់ជំងឺគ្រុនចាញ់ប្រចាំត្រីមាសទី3ឆ្នាំ2022លោកវិជ្ជបណ្ឌិតឃ្លោកហួតប្រធានមន្ទីរសុខាភិបាលខេត្តឧត្តរមានជ័យលើកឡើងថាគោលបំណងនៃកិច្ចប្រជុំនេះគឺដើម្បីបូកសរុបការងារប្រយុទ្ធប្រឆាំងជំងឺគ្រុនចាញ់ថ្នាក់ខេត្តនិងស្រុកប្រតិបត្តិក្នុងការកំណត់ឲ្យបាននូវបញ្ហាប្រឈមនិងដឹងឧបសគ្គសំខាន់សំខាន់នៃការងារគ្រុនចាញ់សម្រាប់ការពិភាក្សាកំណត់រកដំណោះស្រាយបញ្ហាជារួមព្រមទាំងលើកទិសដៅយុទ្ធសាស្ត្របន្តនៅក្នុងការងារគ្រុនចាញ់សម្រាប់ត្រីមាសទី4លោកសង្ឃរីហាអភិបាលរងខេត្តឧត្តរមានជ័យបានលើកឡើងថាដើម្បីអនុវត្តយុទ្ធសាស្ត្រជាតិដោយលុបបំបាត់ជំងឺគ្រុនចាញ់ប្រភេទ Falciparum និងប្រភេទ Viva ឲ្យអស់នៅឆ្នាំ2025ខាងមុខក្រុមការងារពិសេសថ្នាក់ខេត្តត្រូវពិនិត្យនិងតាមដានជាប្រចាំនៅនិន្នាការនៃជំងឺដើម្បីរកយុទ្ធសាស្ត្រថ្មីៗនិងរួមគ្នាដោះស្រាយឲ្យបានទាន់ពេលវេលាជាពិសេសបន្តការអប់រំពីវិធានការបង្ការជំងឺគ្រុនចាញ់និងបំផុសលើកទឹកចិត្តចលនាចូលរួមរបស់ប្រជាជនក្នុងការអនុវត្តសកម្មភាពលុបបំបាត់ប្រភពកើតសត្វមូសដង្កូវទឹកអនាម័យបរិស្ថាននិងត្រូវស្វែងរកសេវាពិនិត្យពិគ្រោះនិងព្យាបាលជំងឺឲ្យបានត្រឹមត្រូវទាន់ពេលវេលាតាមមូលដ្ឋានសុខាភិបាលសាធារណៈដូចជាមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែកដែលនៅជិតលំនៅឋានបំផុតដើម្បីកាត់បន្ថយអត្រាឈឺនិងស្លាប់ដោយសារជំងឺគ្រុនចាញ់ឲ្យទទួលបានប្រសិទ្ធភាពខ្ពស់ក្រុមការងារសិទ្ធិទទួលព័ត៌មានបានរៀបចំយុទ្ធនាការជីស៊ីក្លូដើម្បីអបអរសិទ្ធិទទួលព័ត៌មានជាសកលក្រោមប្រធានបទបញ្ញាសម្បត្តិនិម្មិតអភិបាលកិច្ចអេឡិចត្រូនិកនិងសិទ្ធិទទួលបានព័ត៌មានក្រុមការងារសិទ្ធិទទួលព័ត៌មានបានរៀបចំយុទ្ធនាការជីស៊ីក្លូដែលយុទ្ធនាការនេះចេញដំណើរពីសន្តាគារ Hyatt Regency ឆ្ពោះទៅក្រសួងព័ត៌មានបន្តទៅទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋសភានៅមុខព្រះបរមរាជវាំងត្រឡប់មកសន្តាគារ Hyatt Regency វិញក្រោមប្រធានបទបញ្ញាសិប្បនិម្មិតអភិបាលកិច្ចអេឡិចត្រូនិកនិងសិទ្ធិទទួលបានព័ត៌មានដោយមានការចូលរួមពីសមាជិកក្រុមការងារលើកកម្ពស់សិទ្ធិទទួលព័ត៌មានបណ្ដាញអង្គការសង្គមស៊ីវិលរាជរដ្ឋាភិបាលគណៈបកនយោបាយដៃគូអភិវឌ្ឍន៍តំណាងសហគមន៍មូលដ្ឋានជាពិសេសជនជាតិដើមភាគតិចនិងស្ថាប័នសារព័ត៌មានរួមទាំងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតសរុប150នាក់យុទ្ធនាការជីស៊ីក្លូនេះរៀបចំឡើងក្នុងគោលបំណងដើម្បីបង្កើនការទទួលស្គាល់ដោយភាគីពាក់ព័ន្ធអ្នកបង្កើតគោលនយោបាយដៃគូអភិវឌ្ឍន៍និងរាជរដ្ឋាភិបាលគណៈបកនយោបាយវិស័យឯកជនប្រព័ន្ធផ្សព្វផ្សាយអង្គការសង្គមស៊ីវិលនិងសហគមន៍នៃដំណើរការបន្តសម្រាប់ការទទួលបានព័ត៌មាននិងពន្យល់ដំណើរការនៃការអនុម័តច្បាប់សិទ្ធិទទួលព័ត៌មាននិងធ្វើការផ្សព្វផ្សាយអំពីសិទ្ធិទទួលព័ត៌មានសម្រាប់ទាំងអស់គ្នាម្យ៉ាងទៀតយុទ្ធនាការជីស៊ីក្លូតនេះក៏ដើម្បីផ្តល់ឱកាសសម្រាប់ប្រជាពលរដ្ឋនិងសមាជិកនៃក្រុមជនងាយរងគ្រោះនិងអាជ្ញាធរមូលដ្ឋានយកនៅកង្វល់ករណីសិក្សានិងមេរៀននានារបស់ពួកគេតាក់ទងនឹងការទទួលបានព័ត៌មានដែលពួកគេត្រូវការដើម្បីកែលម្អជីវភាពប្រចាំថ្ងៃរបស់ខ្លួននិងដើម្បីបង្កើនការទទួលស្គាល់ដោយភាគីពាក់ព័ន្ធ
អ្នកបង្កើតគោលនយោបាយដៃគូអភិវឌ្ឍនិងរាជរដ្ឋាភិបាលគណៈបកនយោបាយវិស័យឯកជនប្រព័ន្ធផ្សព្វផ្សាយអង្គការសង្គមស៊ីវិលនិងសហគមន៍នៃតម្រូវការបន្ទាន់សម្រាប់ការទទួលបានព័ត៌មានសម្រាប់ព័ត៌មានជាចុងក្រោយនេះក្រុមហ៊ុនប្រមូលសំរាមខេត្តកំពតស្នើសុំឲ្យប្រជាពលរដ្ឋសហការចូលរួមទុកដាក់សំរាមឲ្យកាន់តែល្អប្រសើរក្រុមហ៊ុនប្រមូលសំរាមខេត្តកំពតបានបញ្ជាក់ថានឹងបង្កើនបុគ្គលិកកម្មករនិងរថយន្តដឹកសំរាមបន្ថែមដើម្បីប្រមូលសំរាមឲ្យកាន់តែប្រសើរក្នុងនោះក្រុមហ៊ុនបានស្នើឲ្យពលរដ្ឋសហការចូលរួមឲ្យកាន់តែប្រសើរថែមទៀតខណៈដែលអភិបាលក្រុងកំពតបានវាយតម្លៃថាការយល់ដឹងនិងប្រមូលសំរាមស្ថិតក្នុងរង្វង់ 80% ក្រុមហ៊ុនប្រមូលសំរាមកំពតគ្រីនបានប្រាប់ឲ្យដឹងថាក្រុមហ៊ុនបានទទួលអាជ្ញាប័ណ្ណធ្វើការប្រមូលសំរាមរយៈពេល1ឆ្នាំហើយបច្ចុប្បន្នក្រុមហ៊ុនមានបុគ្គលិកសរុបចំនួន55នាក់មានរថយន្តប្រមូលសំរាម8គ្រឿងលោកបញ្ជាក់ថាការប្រមូលសំរាមក្នុងក្រុងកំពតចែកចេញជា2វេនពេលថ្ងៃពីម៉ោង5ព្រឹកដល់ម៉ោង5ល្ងាចដោយប្រមូលតាមផ្លូវនានាដែលមិនមានចរាចរណ៍មមាញឹកពេលយប់ពីម៉ោង7ល្ងាចដល់ម៉ោង12យប់ប្រមូលតាមផ្លូវសំខាន់ដែលមានភាពមមាញឹកខ្លាំងនៅពេលថ្ងៃបច្ចុប្បន្នក្រុមហ៊ុនមានផែនការពង្រីកសេវារបស់ខ្លួននៅតាមបណ្ដាស្រុកចំពោះតម្លៃសេវាប្រមូលសំរាមនៅក្នុងខេត្តកំពតសម្រាប់ផ្ទះពលរដ្ឋទូទៅតម្លៃចន្លោះពី7ទៅ9000រៀលក្នុងមួយខែលោកបានស្នើឲ្យពលរដ្ឋសហការចូលរួមប្រើប្រាស់សេវាប្រមូលសំរាមនិងទុកដាក់សំរាមឲ្យកាន់តែល្អប្រសើរជាងមុនបាទបច្ចុប្បន្ននេះកំពតស្គ្រីនយើងនេះមានរថយន្ត8គ្រឿងបាទដើម្បីធ្វើការងារប្រមូលសំរាមរយៈពេលខាងមុខនេះក្រុមហ៊ុនយើងក៏មានផែនការពង្រីកទី1ទៅលើរថយន្តបាទបច្ចុប្បន្ននេះក្រុមហ៊ុនកំពតស្គ្រីនយើងនេះបានរៀបមានផែនការបញ្ជាទិញរថយន្តសំរាមថែមដើម្បីពង្រីកសេវាកម្មរបស់ខ្លួនទៅតាមបណ្ដាស្រុកបន្តទៀតបាទបន្តឬបុគ្គលិកដែលជាកម្មករប្រមូលសំរាមបុគ្គលិកតកង់ឡានអីផ្សេងៗហ្នឹងនេះដើម្បីឲ្យទីក្រុងយើងស្អាតគ្មានសំរាមបាទហើយមកដល់ពេលនេះខ្ញុំគិតថាប្រជាពលរដ្ឋយើងក៏បានចូលច្រើនមួយចំនួនផងដែរពាក់ព័ន្ធនឹងការងារប្រមូលសំរាមនេះហើយនឹងការងារបងថ្លៃសំរាមនេះបាទប្រជាពលរដ្ឋប្រើប្រាស់សេវាប្រមូលសំរាមរបស់ក្រុមហ៊ុនបានប្រាប់ឲ្យដឹងថាក្រុមការងារប្រមូលសំរាមថ្មីនេះបានប្រមូលទៀងទាត់និងរៀបរយមិនរប៉ាត់រប៉ាយសំរាមដោយក្រុមហ៊ុនមុនទេខ្ញុំមើលនៅផ្ទះខ្ញុំបង់មួយខែ9000ក្នុងមួយខែ9000គាត់យកតាមធម្មតាមួយអាទិត្យពីរដងអត់ស្ទះទេចាពេលខ្លួនណាយើងមានសម្រាប់លើសយើងឲ្យគាត់យកថែមកគាត់ព្រមយកដែរចាវាគួសមវាមិនល្អណាស់ណាវាមុំយ៉ាងយើងទទួលយកបានចាយកអត់ញេញហើយតែឥឡូវឃើញជាពលរដ្ឋយើងទុកដាក់សម្រាមបានល្អចាអត់ញេញហើយដូចពីមុនអភិបាលក្រុងកំពតលោកលៀងរឿនសុធីបានប្រាប់ឲ្យដឹងថាអាជ្ញាធរក្រុងយកចិត្តទុកដាក់ណាស់ចំពោះបញ្ហាសំរាមបច្ចុប្បន្នការយល់ដឹងនិងការគ្រប់គ្រងសំរាមនៅក្នុងក្រុងសម្រាប់បានក្នុងរង្វង់ 80% ប៉ុណ្ណោះជាទូទៅពលរដ្ឋគាត់ទទួលបានការយល់ដឹងច្រើនពីបញ្ហាសំរាមពេលបច្ចុប្បន្ននេះហើយបើយើងវាយតម្លៃជាភាគរយខ្ញុំថាអាចប្រហែលជាបានចន្លោះពី80ទៅ 85% សម្រាប់ការយល់ដឹងរបស់ពលរដ្ឋប៉ុន្តែកន្លែងមួយចំនួនវានៅតែមានការខ្វះខាតនៅឡើយដោយសារពលរដ្ឋមិនទាន់បានយល់ដឹងច្បាស់ពីបញ្ហាសម្រាមនេះឲ្យដល់
ជ្រាបទៅដល់មូលដ្ឋានរបស់គាត់ហើយអ្វីដែលសំខាន់នោះគឺក្នុងនាមរដ្ឋបាលយើងតែងតែមានការណែនាំក៏ដូចជាផ្សព្វផ្សាយនៅគ្រប់វេទិកាក៏ដូចជាកិច្ចប្រជុំនានាតាក់ទិននឹងមហាជនអំពីបញ្ហាសំរាមនេះអញ្ចឹងបញ្ហាសំរាមយើងបច្ចុប្បន្ននេះគឺបានល្អប្រសើរច្រើនហើយពិសេសបនជុំនេះគឺអត់មានបញ្ហាកកស្ទះសំរាមទេហើយការកាត់គូរបស់រដ្ឋបាលយើងក៏បានកាត់គូរច្រើនពីបញ្ហាសំរាមនេះពិសេសខាងក្រុមហ៊ុនក៏ជំរុញការប្រមូលនិងដុតសម្អាតហើយនឹងមានការទិញរថយន្តថ្មីដើម្បីទុកដាក់ឬក៏ប្រមូលនៅបញ្ហាសំរាមនេះឲ្យបានទាន់ពេលវេលាលោកអភិបាលក្រុងកំពតក៏បានអំពាវនាវដល់ប្រជាពលរដ្ឋភ្ញៀវទេសចរមន្ត្រីជំនាញពាក់ព័ន្ធសូមបង្កើនការយកចិត្តទុកដាក់ចូលរួមនិងបំផុសចលនាទីក្រុងបៃតងបរិស្ថានស្អាតអនាម័យល្អគ្មានសំរាមនិងធូលីទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនាខណៈនេះដែរខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា